cam anh đang chỉ tu ca nghe haiตัวใบยังรักษาเซลก็เชื่อตู้กรรมได้เพื่อสมาธิก็เชื่อตู้กรรมกาเงียได้ปัญญาก็เชื่อกรรมโยมลืมยัยได้แต่กายกรรมวิจัยกรรมมโนกรรมเพื่อการปนเปียกรรมเพื่อปลัยต่างอ้อยมมันดังตัวตีเปียกรรมแปรทาอำเภอกาเงียได้ยังเพื่อปลัยหากรรมเนี่ยปลายโดนตาเยอะลูกท้อก่อนเจ้าอันใหญ่กันพุทธศาสนามันยอดเปียกรรมทางธรรมไม่เตะแย่ท่าเต่าก็ลูกชี้ลูกเป็นยอดหรือถ้าเปียท่าอำเภอกาปีกาเพื่อบรรลัยหากรรมมาแปลไอ้สระเปรียบปดปรับท่าไอ้สัตว์จองจำสกตุกซ้ำเติมกาตีอำเภอเนี่ยนะสิ่งใดสกตุกยังกาตีอำเภอได้ยังเพื่อต่างพุทธศาสนาเจศาสนาปนรินเอายังทำกาเต้มันปนรินเอาตัวสมนาเต้แต่โยมตัวสมก็มันพุทธศาสนาเต้แต่บ้านเนี่ยกาเงียเอาตัวต่างออกชีวิตระบำมโนตูเต้าเราเลือสากลโลกเนี่ยกันศาสนาหน้ากระดอยศาสนาเด่นอ้างถ้าเปรี้ยช่วยประดอเลยอ้อยกรันแต่ทาเต้อัดเมียนายพอเลยเต้มโนเนี่ยการศาสนาเพื่อการได้ยังจังต่างเงาเพื่อการด้อยกายด้อยไปชาจัดไอ้แต่กันเนี่ยแล้วโยมยังคุยนึกมือมาแล้วนึกมือเป็นเตรมเด่นคุยสดับเธอเทศนาไงนะตลอดตะกรอยเป็นถ้าเอาไว้ได้โยมเงียนเช่ดังตังไปจำในวิเชียปัญญาตรับสมบัติแต่งบ้านมันการมาเมียนมาปีใสมันการเมียนมาปีกรรมคือเพื่อแต่ไอ้เพื่อต้องอ่านโดยโบราณเราเช่ไปเรียนเมียนไปเราเรียนนั่งไงจะตู้กรรมกลางไงน่ะบ่ายมันเรียนทำไมเช่บ่ายมันเพื่อการเราเธอการเธอไม่บานสมบัติเติบนั่นแต่เช่ไม่บานสะตู้กลางเงี้ยต้องอ่านใส่เข้าไปนั่งอัดบานเด้อัดเมียมันไปย่อยอีกนี่พุทธศาสนาเป็นเรียนไอ้มนุษย์เทวการนุปรับตามนุษย์บำเทกาอรรถเตอัดเมียนเตรียมสมบัติไอ้บ้านปันได้ยังอัดยลกันพุทธศาสนากันได้ยังอัดยลบ้านสกัดทฤษฎีเอ็นติงตุยเทวแต่ตามเนี่ยตำนอต่อแล้วเนี่ยไอ้เจ้าแต่เต้าเป็นตึกเป็นได้เปียเวียนเปียกาเต้าว่าเขาประจาอัมพีพุทธศาสนาหนึ่งตัวตีอัตรานั่งสามีเรายมเย็นมาโบราณเราเช่ไปเรียนเมียนไปเราเรียนนั่งจะตู้กรรมกลางไงเราก็กรรมในยังกันมาก็เราเลิกเรื่องมวยไอ้ใครเตียนอันยมนะไอ้กับเรามองไอ้บาสันปนเอาหายใหญ่สระเรียบในใบโยมมันน่าจะมันย้อนไปสระบานได้อาตมาชมมอยสระไงเนาะชมมอแต่ไม่เป็นใหญ่สระแหนมบานสอนไอ้ลือแต่โยมเนี่ยแต่ทวารกลมโลวัดบอลือแต่โยมตาทำไมบัดทะเบียนวัดอ้อยโจเลยซึ่งใหญ่เนี่ยสระบานอ้อยโจเลยถือไหมสระบานเนี่ยใหญ่เล่นเนี่ยว่าสระบานเอาแต่เชี่ยเยี่ยมมาย่อไอ้สระบานจังไอ้สระบานเนี่ยเราอาตมาเลิกไอ้ใครยังเกิดปีใหม่ยังหมอกรบตะคะแนนตั้งปีมาไงยังประโสดเช่นมาทั้งไงตำบลหล่อฮอดปูนพรำปอมวยแค่ไอ้ไม่เองแต่หรอกยังไม่ต้องดังไอ้แช่ตะยุ่มมันนะแช่สไลกำลังได้กำลังเชื่อดังไอ้เตะกระกระลับก็มันแช่เวียก็มันแช่ดาก็มันแช่สไอก็มันแช่มันได้ยังลูกช่วยยังต่างออกสบายเนี่ยช่วยยังต่างออกช่วยนั่นจะแค่ระยะได้ก็ส่องกระยังช่วยต่างออกยังได้ไงท่าธรรมดาเตี้ยรก็ต้องอาศัยตึกดอกไม้บานรอได้โกนเขมรนะทำไมมาช่องเคลียนตึกดอกนะใจเขาเบาบ่ได้แล้วเด้อันนี้เวกรันเมียนตาสัญญา
ơi ta cái nào client sẽ dùng và liền hả mặt đáy cả đừng client con ta sẽ giống client bao đòi ban bồ ran độ thà bẩn đến ăn chữ bầm piel ăn cặp cha ăn slap có mấy ăn dùng vậy đấy phụ bẩn đến Karena cái này dây ấy cái lực sebab đó do một bình dân pra dương này sẽ làm miền này vẫn cứ sebab là ti semangរបស់បណ្ឌិតនៅប្រាជ្ញជប់អពេលតាខឹងយើងទាញបថៅមកដេញកាប់យើងពេញផ្សារឡូវទៅពេលអាងកាប់ហ្នឹងហ៎ពេលអាងកាប់ជាចាស់អាងស្លាប់ម៉ែឪអីនិយាយបដៅកូនទៅកូនគេមិនស្ដាប់ខឹងក្នុងកូនគេមិនស្ដាប់ហ្នឹងថាមិនស្ដាប់អញក៏ឲ្យតែអញនៅប្រមាណនេះអាយុ70 80តែកាងាប់ហើយនិយាយកូនគេមិនស្ដាប់ខឹងហើយថាស្ដាប់ឲ្យតែអញនៅប្រមាណនេះក៏ងាប់ហើយចាអាងស្លាប់តែកូនក្មេងស្អីអាងយំតែស្អីក៏យំណៃគេដឹងយករឿងយំជាធំអញ្ចឹងណាកូនយំម៉ែដឹងតែឃ្លានបោកដោះហើយម៉ែក៏ទៅលើកយើង3ទៅកងមកអោបនឹងទ្រូងក៏តែយើងក៏មិនដឹងឯណាដោះម៉ែនឹងទៀតម៉ែតែក៏យកដោះក៏មកដាក់មាត់យើងអានឹងក៏ជួយអស់ហើយណាចង់ចាប់យើងត្រូវធ្វើការខ្លួនយើងពីរទី1យើងត្រូវចិញ្ចឹមបានទឹកដោះចេញដល់ទឹកដោះចេញយើងត្រូវលេបបានចូលនៅពលនេះអាពីរជាតួកម្មការងារដែលយើងធ្វើខ្លួនយើងមកយើងអត់ទាន់ដឹងអីផងនៅតែធ្វើការងារពីរណាបើមិនធ្វើពីរអត់រស់ទេអានេះគឺបញ្ជាក់ថាហ្នឹងជាតួកម្មបើយើងមិនបើកទឹកដោះក៏មិនជប់ដោះក៏មិនចេញទឹកដោះចេញហើយយើងមិនលេបក៏អត់ចូលពោះបានរស់ទៀតអាហ្នឹងបញ្ជាក់ថាជិះអត់បានទេមនុស្សនៅលើលោកនេះហើយញោមញាតគិតមើលមកទ្រព្យសម្បត្តិដែលញោមរកជាតួកម្មហើយធ្វើរវើកដោយកាយមានតែឈប់ដាក់ដួលចុះក្រោកឡើងធ្វើទៅទៀតបានទ្រព្យសម្បត្តិបានដោយសារពីការងារយើងធ្វើដោយកាយដោយវាចាចិត្តនេះប៉ុន្តែសាសនាព្រាហ្មណ៍គេអត់និយាយយ៉ាងទេមានតែពុទ្ធសាសនាមួយទេដែលនិយាយខុសគេសាសនាព្រាហ្មណ៍ក្តីសាសនាដទៃក្តីគេនិយាយអាងតែព្រះឲ្យទាំងអស់តែប្រពន្ធលោកថាអត់ទេចឹងគឺមនុស្សធ្វើទេបានធ្វើកម្មបានជាខ្មែរយើងនោះមានពាក្យនិយាយថាអើយធ្វើម៉េចព្រហ្មលិខិតថាព្រហ្មលិខិតគឺថាទេវតាចាអោយព្រហ្មលិខិតព្រះព្រហ្មដែលជាអតិទេពបិតាហ្នឹងទៅសេប្រវត្តិរូបឲ្យមនុស្សស្រេចឲ្យមនុស្សម្នាក់ស្រេចអ្នកឲ្យអ្នកឯងទៅកើតជាអ្វីអ្នកធំអ្នកមានបុណ្យស័ក្តិទ្រព្យសម្បត្តិអ្នកប្រាជ្ញនេះណាព្រះព្រហ្មសរសេរឲ្យក្រោយបានគេថាព្រហ្មលិខិតនោះតែប្រពន្ធលោកបដិសេធថាអត់មែនទេទទួលយកមិនបានទេមានតែជំនឿទេមិនเคยមានផលអីទេគ្មានអីបញ្ជាក់ឲ្យច្បាស់លាស់ដូចជានសនអ្នកព្រាមទៅសួរប្រពន្ធនឹងឯងតែអត់មានឲ្យច្បាស់លាស់តែឃើញតែគម្ពីរដូចគ្នាទៅអស់ប្រពន្ធលោកថាគ្មានទេវតាប្រព្រំណាមកទេមនុស្សគេសម្រេចខ្លួនគេទេពុទ្ធសាសនារថាកម្មលិខិតការងារនឹងឯងដែលកត់ត្រាឲ្យមនុស្សទៅស្អីគឺគេសម្រេចខ្លួនគេសម្រេចខ្លួនគេខ្ញុំមើលមកសាសាឡាដែលគេរៀនចប់ឲ្យដល់សាកលមហាវិទ្យាល័យគេចាប់យកជំនាញហើយអ្នកណាគេពេញចិត្តនឹងអីគេរៀននឹងទៅតែគេចង់ធ្វើគ្រូបង្រៀនគេទៅរៀនខាងគរុសាស្ត្រគេចង់ធ្វើពេទ្យគេទៅរៀនខាងក្បួនពេទ្យចប់ពេទ្យតែគេចង់ធ្វើតុលាការគេទៅរៀនច្បាប់ទៅចង់អ្នកជំនាញអ្នកគ្រប់គ្រងអីស្អីធានាក៏គេទៅរៀនអាហ្នឹងហើយណាកម្មលិខិតដែលគេសម្រេចខ្លួនគេអត់មានព្រះព្រហ្មណាមកសម្រេចទេហៅកម្មលិខិតការងារមនុស្សគេសម្រេចខ្លួនគេនេះចឹងញោមមើលណាច្បាស់ជាងថាព្រហ្មលិខិតឬថាកម្មលិខិតកម្មលិខិតសម្រេចឲ្យយើងសម្រេចខ្លួនឯងដែលមានព្រះព្រហ្មណាមកសម្រេចជា
ជារឿងដែលយើងមើលឃើញទៅជែកអត់បានបើប៉ុណ្ណឹងនៅថាมันជឿតែអាត្មាតែលោកមកឈុំមកហ្នឹងឯងចឹងវិសាសនាព្រាហ្មណ៍និងសាសនាដទៃគេថាទេវតាប្រកែកជាងមនុស្សទេវតាប្រកែកជាងមនុស្សតែពុទ្ធទេមនុស្សតែប្រកែកជាងទេវតាហ្នឹងគេតែប្រឆាំងហ្នឹងលទ្ធិមុនតែមនុស្សទេប្រកែកជាងទេវតាបើគ្មានមនុស្សធ្វើល្អទេវតាក៏អត់មានដែរព្រោះថាគ្មានមនុស្សធ្វើល្អក៏ទេវតាមិនមានដែរជាញោមញាតធ្វើបុណ្យធ្វើកុសលប្រាថ្នាថាអស់ជីវិតទៅកើតទេវតាគេថាសាប្រាថ្នាអញ្ចឹងបើឡើយលើកហេតុផលឲ្យញោមស្ដាប់ជាអមមនុស្សប្រកែកជាងទេវតាមែនមនុស្សដែលអប់រំចិត្តរបស់ខ្លួនកាយវិបាតរបស់ខ្លួនឲ្យប្រកបដោយកុសលគឺសេចក្តីល្អមានការរក្សាសិលឲ្យទានជាដើមគេហៅថាកម្មាវិជ្ជាកុសលចិត្តជាកុសលឡើយប៉ុនវិជ្ជាជំពាក់ក្នុងកម្មគុណ5នោះលះវាមិនតាន់ដាច់រូបសម្លេងក្លានរនៃញោមណាចិត្តជាកុសលបោជាអកម្មគុណពួកបុគ្គលដែលថ្នាក់កម្មាវិជ្ជាកុសលចិត្តឬកម្មាវិជ្ជាកុសលភូមិពីព្រោះគ្នានោះស្លាប់ទៅកើតក្នុងភូមិទេវតា6ជាន់ណាកម្មាវិជ្ជាកុសលចិត្តនេះទេវតាប្រើប្រាស់ដូចមនុស្សដែរអានេះចិត្តទី1ចិត្តទី2អប់រំចិត្តថារូបាវិជ្ជាកុសលចិត្តរូបាវិជ្ជាកុសលទៅចម្រើនសមាធិអប់រំចិត្តឲ្យបានសម្រេចចូលដល់អបបនាបឋមឈានមានឈានទី1ទី2ទី3ទី4ទី5ឈានហ្នឹងគឺយកវត្ថុរូបមកជាទីតាំងក្នុងចិត្តក៏ចិត្តវាស្ងប់ហ្នឹងទៅដល់ស្ងប់វាចិត្តនោះចេញរួចចាកពីកិលេសមកមានសេរីភាពចាកម្មអាការរូបាវិជ្ជាកុសលចិត្តឬរូបាវិជ្ជាកុសលភូមិបុគ្គលនឹងដែលអស់ជីវិតទៅកើតក្នុងឋានព្រំមានរូប16ជាន់អប់រំថ្នាក់ចិត្តទី3គេអរូបាវិជ្ជាកុសលចិត្តចម្រើនចូលកាន់ឈានអត់យករូបអីមកជាទីតាំងយកអាកាសលហលហេវទៅទេសូនទៅអត់មានមកតម្កល់ក្នុងចិត្តដល់សម្រាប់ឈានកៅអរូបាវិជ្ជាកុសលចិត្តឬអរូបាវិជ្ជាកុសលភូមិដល់អស់អាយុទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំអត់រូបអប់រំចិត្តថ្នាក់ទី4គេហៅលោកុត្តរចិត្តគឺចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តចិត្តរបស់លោកកំចាត់កិលេសអស់ហើយលោកុត្តរចិត្តរបស់លោកឆ្លងលោកអប់រំឆ្លងផុតកិលេសអត់មានអីទេគេហៅនិព្វានកិលេសវាសូន្យអស់បណ្ឌខណ្ឌរបស់លោកនៅជីវិតលោកនៅសួរថាពាក្យថានិព្វានកិលេសហ្នឹងតែចិត្តលោកនេះដែលនិព្វានកិលេសអស់ហើយចិត្តយ៉ាងណាថាចិត្តព្រះអរហន្តដែលនិព្វានកិលេសហើយលោកមិនខ្លាចសេចក្តីស្លាប់ទេហើយលោកក៏មិនត្រេកអរនឹងការរស់នៅដែរឃើញទេចិត្តរបស់យើងព្រោះយើងអ្នកដែលនៅកិលេសភ័យសេចក្តីស្លាប់ឲ្យតែលឺស្លាប់ភ័យបើរស់នៅសប្បាយរីករាយចិត្តយើងតែព្រះអរហន្តអត់ទេបងព្រះអរហន្តអត់ទេសេចក្តីស្លាប់ក៏មិនភ័យត្រេករស់នៅក៏មិនអរហូតដល់ញោមយកមកហូបអីសម្លអីឆ្ងាញ់ទៅប្រគេនលោកធីបដល់លោកឆាន់រួចទៅញោមសួរយ៉ាងណាទៅលោកម្ចាស់មកហូបនេះមានឲ្យជារសឆ្ងាញ់ទេត្រូវប្រតិទេឆ្ងាញ់ក៏លោកមិនដែលថាឆ្ងាញ់មិនឆ្ងាញ់ក៏លោកមិនដែលឆ្លើយថាមិនឆ្ងាញ់អត់ទេលោកឆ្លើយថាចម្រើនពរញោមក្រិនតែអាហារនេះក្រិនល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបាននេះទៅល្មមទៅលោកបបតោត្រង់ជីវិតអីរបស់ឆ្ងាញ់អត់ថាមិនឆ្ងាញ់អត់ថាព្រោះស្អីក៏លោកឆាន់បានដែរមិនឆ្ងាញ់ក៏លោកឆាន់បានហ្នឹងឆាន់បាននេះព្រះអរហន្តសូមយកញាតជ្រាបឬលោកមិនត្រេកអរនឹងការរស់នៅលោករងចាំតែកាលណាបរិនិព្វានខណ្ឌរំលត់ខណ្ឌទៅប៉ុណ្ណឹងទេដូចជា
កម្មករទៅស៊ីឈ្នួលគេរងចាំឲ្យតែគ្រប់30ថ្ងៃដាច់ខែបានទទួលរង្វាន់គេឲ្យមកព្រះអរហន្តយ៉ាងទេរងចាំតែពីបរិនិព្វានលោកនឹងចេញចាកពីសង្សារទុក្ខហ្នឹងទៅអមតមហានិព្វានហ្នឹងរងចាំតែប៉ុណ្ណឹងញោមមើលមកមនុស្សទៅកើតទេវតាប្អិនបព្រំឬទេវតាប្អិនព្រំកើតមនុស្សអ្នកណាប្រកែកជាងពុទ្ធថាទេតែគ្មានមនុស្សល្អក៏គ្មានទេវតាប្អិនបព្រំដែរអាហ្នឹងសូមឲ្យជ្រាបចាពីមនុស្សទាំងអស់ប្រកែកជាងទេវតាប្អិនបព្រំលោកឲ្យតម្លៃហេតុផលដែលលោកសម្ដែងឲ្យគឺប្រពិតប្រកបច្បាស់លើមានហេតុមានផលទេវតាហេតុទៅពីមនុស្សវិញមនុស្សទៅជាទេវតាមកមនុស្សអប់រំចិត្តរបស់ខ្លួនឲ្យបរិសុទ្ធអើមើលហេតុផលយ៉ាងញោមមកឃើញចឹងបានវាមានហេតុផលបានពុទ្ធសាសនាអត់មានទៅសុំណាទេណាតែញោមទៅអុជទានទុសុំអើយឲ្យប្រពុតប្រទានសេចក្តីសុខអាយុវែងទ្រព្យសម្បត្តិអូខោឲ្យប្រពុតអបានតនីឲ្យអីប្រពុតលោកឲ្យតែទ្រឹស្ដីទេប្រពុតលោកមានទ្រព្យឯណាអត់មានទេញោមមើលលោកចេញពីនគរទៅបួសមានតែខ្លួនលោកមួយឆាន់អាមាត្យមួយសេះកន្ទើមួយមានស្ពាយអីទៅអត់ទេតើខ្លួនសំបីតែគ្រឿងអលង្ការបន្តិចទួចជាទៅលោកដោះកន្លែងបួសដោះវិចបង្វិចឲ្យឆាន់អាមាត្យនាំយកទៅនគរវិញអត់មានទេនេះស្បង់ចពោបានមួយប៉ុណ្ណឹងឯងដែលខេការមហាព្រំយកមកថ្វាយហ្នឹងអត់មានអីទេឬញោមទៅសុំឲ្យលោកប្រទានឲ្យលោកមានអីឲ្យញោមហ្នឹងមានតែទ្រឹស្ដីគឺប្រធើគឺអរិយមគ្គដែលឲ្យយើងបដិបត្តិបើយើងមិនបដិបត្តិអត់មានណាមកធ្វើអីយើងបានទេបានជាពុទ្ធសាសនាមានពាក្យថាអត្តាហេអត្តណោនេថោខ្លួនត្រូវទីពឹងខ្លួនក៏ហេនេថោបរោសយាអ្នកដតីធ្វើមិនដេចជាទីពឹងបានណាអត់ជួយឲ្យយើងបានខ្ញុំកុំច្រឡំសង្ឃៈទេដែលគេជួយបាយទឹកនំចំណីអាហ្នឹងគេជួយយើងទេអាហ្នឹងមិនអោយយើងទៅជាស្អីការទេជួយឲ្យតែយើងរស់ទេរស់ឲ្យយើងធ្វើការអញ្ចឹងបើយើងរស់មិនធ្វើការអត់បានអីទេនេះថាសង្ឃៈទេឲ្យយើងពឹងខ្លួនគឺពឹងកាយវាចាចិត្តយើងអប់រំកាយវាចាចិត្តយើងនៅឲ្យស្អាតល្អអានេះសូមញោមញាតិជ្រាបយ៉ាងបានដល់ពុទ្ធសាសនាជាសាសនាដែលទាក់ទងតែនឹងសង្គមមនុស្សលោកអប់រំថាឪពុកម្ដាយត្រូវសង្គ្រោះកូនខ្លួនដោយស្ថាន5យ៉ាងណាកូនត្រូវសង្គ្រោះឪពុកម្ដាយវិញ5យ៉ាងប្តីត្រូវសង្គ្រោះប្រពន្ធខ្លួន5យ៉ាងប្រពន្ធត្រូវសង្គ្រោះប្តី5យ៉ាងឃើញទេអ្នកធំជាវាយនាយនឹងត្រូវសង្គ្រោះអ្នកក្រមរបស់ខ្លួននឹងអ្នកក្រមត្រូវសង្គ្រោះអ្នកជាវាយនាយរបស់ខ្លួនវិញសមណៈត្រូវសង្គ្រោះបរិស័ទត្រូវសង្គ្រោះលោកបញ្រៀនដល់មនុស្សជីវិតមនុស្សថាឲ្យចេះជួយសង្គ្រោះគ្នាទៅវិញទៅមកជួយដល់គ្នាអញ្ចឹងទេតាកតងនឹងជីវិតមនុស្សទេអត់មានតាកតងនឹងអីទេពុទ្ធសាសនាហ្នឹងសូមឲ្យញោមយ៉ាងជ្រាបអញ្ចឹងអើឈប់ណាឈប់ទៅសុំឲ្យពុទ្ធឬសុំណាឲ្យនឹងយកសុំទៅអាត្មាប្រាប់ថាឲ្យឈប់សុំទៅព្រោះញោមសុំដល់វិសក់ខ្មៅដល់សក់សនដល់ឃើញណាយកអីមកឲ្យរបស់ដែលមានធ្វើតែខ្លួនឯងទេមានរបស់សុំគេណាមែនទេអញ្ចឹងមែនទេសម្បត្តិត្រឹមញោមមានគេធ្វើខ្លួនឯងតែណាយកមកឲ្យបានតែសុំគេក៏អត់បានដល់បានអាឡាមានធ្វើខ្លួនឯងបានតែឈប់សុំគេទៅកុំឲ្យអន់ពេកញោមអើយខំរកខ្លួនឯងមានត្រឹមណាចំណេះវិជ្ជាមិនដឹងថាខ្លួនឯងគួរទៅសើខ្លួនឯងថាអញខំធ្វើការដោយកាយបានចំណេះចិត្តដឹងត្រឹមសម្បត្តិនឹងណាខំធ្វើខ្លួនឯងទេហើយដល់អញ្ចឹងញោមជាទៅសុំគេអត់បានម៉ែសុំអីតែចានឹងសុំចន្ទបាសុំឲ្យរកទាំងអស់គ្នាហ្នឹងតែរកឲ្យសុំតែទួយក៏បានសុំមិនចង់បានមាសចង់បានពេជ្រយកមកតុបតែងអី
มันเตาจังบ้านตัวติงแต่ปรับได้สันก็โดยที่ซ่อมได้ถ้าบองปุกอันเนียไม่เนียนะยังเคยใส่ได้ไอ้ละอจ้าจังบ้านนะจังบ้านปรับได้ซ่อมไหมนะไปปลอกแม่เงี้ยนะบ่แต่ตุกจัดพวกพวนเวียนทั่วไอ้กับบ้านได้นี่ปลอกแม่เงี้ยนะบ่ในสังเกตโยมเหยียดปราบตอนนั้นพออังลูกปราบไอ้ปปวนเราใจวิไอ้เราดังประมาณตรับสมบัติไอ้โรบานป้าไว้ได้ไปขอปีกาใจเพราะได้ธรรมดาเมียนกินหมกใจบอลก็ได้จังติงเมียไปตรับปรับได้สั้นอันติงบานคนไอ้ยันนั่งโกรบได้โดยจะสมได้แล้วมาเนี่ยอะไรปปวนลุทาได้เราส่องครัวปปวนโดยสถานพระอาทิตย์ปรำกรอยนะแล้วถ้าประเดี๋ยวกับใบช่วยตุ่มนุกบำร้องเครื่องสำลีบำเปียเครื่องอลังการตกแต่งอ้อยดอลเพรียร์บอกล้วนแล้วพอโลกมันก็ประเดี๋ยวพอโลกยอดทำมันสไลด์ตระการตกแต่งเรียงกายเชียงบ่รอไว้บาสันประเดี๋ยวเช็คกึศกูตั้งไปสำลีบำเปียเครื่องเมียไปตกแต่งอ้อยดาวบนโอ้ยยัยบีบปนสบายจัดเมียนเพียก็ได้เพียแต่เลิกประเดี๋ยวกันแต่ทวีคนเตียดนึกเคยย้อยไปได้ไอ้ไอ้สลันไอ้นี่เหรอได้กี่ขึ้นกูตั้งปีเมียไปกี่ติ้งไอ้ไหนนะเธอไอ้ปปวนเมียนเพียกได้เทียบกันแต่ทุกคนเธอเลือกไปได้ปีอันนั้นจังบ้าปปวนเราประกอบจังอันนั้นแกะยานปปวนเราไอ้ไปได้สองครัวปปวนไม่ขอตีประดำนะบ้านพุทธศาสนาสมสรบได้ทำมันเตะตองนังขมอยเตะตองดันนังสังคมมันโอเคดับบ้านนิยมนะเป็นเรียนไอ้มันเช็คกรบดังคนเนียตัววิ่งตัวเมายังน่าช่วยเนียบ้านประสมาตามพุทธศาสนาท่าบุคคลได้เช็คกรบคนน่ะเธอดอลเนียหนึ่งเนียตัววิ่งตัวเมาหนึ่งเชี่ยแฮนนำไอ้การสักได้สองดอลสังคมได้ยืนตัวออกเนียดังคนท่านนั้นก็ช่วยอันนี้แล้วน้องก็ช่วยอันโน้ไอ้ยังดังคนเกี่ยกรบตัววิ่งว่าบ้านจะได้สอบเมียนการเลยโลกเนี่ยมันแต่งไปอัธยาศัยเลิกเลยเนี่ยย้อนทานอย่างนั้นทลับช่วยอันนั้นเธออ้อยสงบสิ่งใดก็มาการหลังพระพุทธกากรบคนนะเธอเอาคะแนนนั่นคะแนนนั่นช่วยคะแนนตัววิ่งตัวเมาโน่นั่งซ้ำเฉลี่ยบางผสมไปเชี่ยเราโมบูนายบอกเราสมชอบบอกปัญหาสมชอบเนี่ยมันนังจับกระเท้านี่กลุ่มวิจนะกลุ่มกันคือเรียงเมตตาไอ้เราสำแดงมอไอ้ใครตีมวยก็คือในยัยดอสไลอัมพีเตียขนานนปเตียนบอลมารอยทั้งไงนั่งมวยปมพลื้ย่อลายให้นั่งอตึกสาวเตเงียดผมเป็นสันดานนั่งลุกเช่งสมไอครบสันดานน้องสังสารบัดปอนั่งนี่บัดที่ปีม้าบานลูกสู้สู้เป็นยอดลำปีกาอตึกสาวพัดบอลเตเนสลามโนได้ยมเงียแต่งชื่อแต่อตึกเตบานครบเตตึกอัดเตเลือเรื่องบัตรนิเตียนเปรียมตัวสู้ปปลุดอสไรอันนั้นมันบานแต่ปัญญาเยื่อเนี่ยเพื่อเราแต่เพื่อมันเพื่ออัดบานแต่ตัวเน่าตัวตูนบานก็ได้มากได้เชี่ยธากรรมเนี่ยกันเอาได้แต่เยื่อคือเยื่อปุกก้นได้กรบก้นอุปการะเลยโลกโดยเมียดาไปดาลูกชื่อไอ้ด้านหน้าตุกอิสลามก็ได้แต่อ้อยเป็นมือตลอดตั้งห้าจำกรอยได้ช่วยยังมันรอก็จะต่อยมือได้ยานาบาก็ตัวมายังตราตาอติตัวได้บ้านบอนบ้านก็สอนอะไรยังนะไอ้การดึงคนนี่นะแกเธอกัตยูนี่เพื่อสมาสัมพุทธเมียนได้เชี่ยเมียนอำนาจประกายเชี่ยงกันแซงยันมันกุ้มอากุ้มแกท่าเตียเนี่ยบุคคลเมียนกัตยูดึงคนเมียดาเบดากรบไทยซาโลกชีวิตระบบุคคลรอนเอาเชื่อมโนเพื่อไอ้กัตเราจำรันเพื่อแสดงเทจำกาจำนวนจุนปลายมนตรายกาไอ้ลางเช่นไอ้อัตเลเจ้าเทเธอกัตยูช่วยตรอตรองอันนั้นไปเช่นกันท่าห้องซวย
បនហ្នឹងកតញ្ញូជាអង្គសោត្រង់បុគ្គលដែលមានតែកតញ្ញូហ្នឹងបើចិនគេមិនថាចឹងតែទៅរត់ដីហងស៊ុយតែកប់ទៅរកស៊ីមានតែពុទ្ធសាសនាអត់តែនិយាយពីការដឹងគុណទេជួយតែរក្សាมันអាចមានសត្រូវពុពៀលណាមកបៀតបៀនបុគ្គលដែលមានដឹងគុណនោះឲ្យអន្តរាយបានទេទេវតាក៏រក្សាដែលប្រពន្ធលោកសំដែងតែអញ្ចឹងមានពុពៀលអមនោណាប្រាថ្នាដើរចាំអញ្ចឹងទេវតាមកផ្នែកមកបញ្ជាកុំឲ្យមើលចាំយើងដើរហោះរំលងទៅហ្នឹងទៅទេវតាជួយយ៉ាងទៀតមិនបាច់ចាំបន់មិនបាច់ចាំស្រន់នេះទេថែរក្សាបុគ្គលមានធ្វើកតញ្ញូនោះហើយបុគ្គលមានធ្វើកតញ្ញូនេះជីវិតនឹងមនុស្សគឺសុខសួស្តីជានិច្ចដោយធ្វើកតញ្ញូនោះដល់អស់ជីវិតទៅកាន់ឋានសួគ៌ទៀតដូចសម្ដែងអានិសង្សនៃធ្វើកតញ្ញូនោះអានឹងត្រូវដឹងយ៉ាងណាញោមណាហើយប្រាប់ថាអត់តាកតងខ្មោចទេអានឹងមួយអវាទអត់តាកតងខ្មោចទេតាកតងមនុស្សរស់ឬធ្វើដែលព្រះអង្គសម្ដែងឲ្យជាធ្វើឲ្យមនុស្សយកទៅធ្វើការងារទេអាថង្គិកមៈដោយលោកអាចារ្យសួរហ្នឹងអរិយមគ្គហ្នឹងបាទអាត្មាទេនេះដោះស្រាយសំណួរលោកអាចារ្យសួរនៅទាំងអស់ឲ្យពុះស្ដារទៅលំទូលាយយើងដោះស្រាយខ្លួនយើងពឹងខ្លួនយើងបាននឹងសំជំរាបចឹងពេលពុទ្ធសាសនាមិនមែនសាសនាដើរសំគេទេអត់ទេធ្វើខ្លួនឯងឲ្យមានអធិបតេយ្យភាពខ្លួនឯងប្រពន្ធលោកបញ្រៀនចឹងយើងមានបញ្ញាគ្រប់គ្រាន់ដោះស្រាយបញ្ហាជីវិតយើងបានទាំងអស់អានឹងមេត្តាធ្វើដែលសម្ដែងសុំឲ្យញោមញាតនឹងចងចាំបងហើយបើមានឆ្ងល់ឲ្យយ៉ាំសួរតទៅទៀតអាត្មាជឿថាមិនទាន់យល់អស់ដែរទេបើបានតែខ្លះក៏ជាការប្រពៃហើយណាបើអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបន់ខួប100ថ្ងៃដើម្បីនឹងឧទ្ទិសកុសលជូនចំពោះទាយកអៀងហៀងក្នុងឱកាសនេះក៏លមុំគួរសមតាមកាលវេលាហើយបងទីនេះដូចច្រើនពេកបងចេះតែវឹកទៅបាទណាអាត្មាមើលតចាំឲ្យតែញោមខិតមិនចេះឃើញមានណាខិតបាទចេះទៅបើញោមថាបានហើយឈប់ព្រាមញោមសូមឧទ្ទិសកុសលផលបុណ្យកើតពីធម្មទាននេះឧទ្ទិសជូនចំពោះទាយកអៀងហៀងនិងបុព្វការីជនទាំងឡាយរបស់ញោមញាតិគ្រប់គ្នាទាំងអស់ដែលលាលោកនេះទៅកាន់លោកខាងមុខឲ្យសូមលោកអ្នកមានគុណទាំងអស់អនុមោទនាទទួលត្រេកអរនៅកុសលផលបុណ្យដែលកើតពីធម្មទានក្នុងឱកាសនេះហើយលោកអ្នកទាំងឡាយនោះពេញចិត្តនៅប្រការៈណាដទៃក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនេះចោយ៉ាងទៀតសំជូនពរដល់ញោមញាតិពុទ្ធបរិស័ទលោកអ្នកម្ចាស់ដើមបុណ្យក្តីលោកអ្នកដែលស្ដាប់ធម៌ក្តីសូមឲ្យកើតបញ្ញាថ្មីចម្រើនលូតលាស់បញ្ញាថ្មីតាមរយៈធម៌ទេសនានេះព្រោះបុរាណលោកថាឲ្យទានអ្វីមិនស្មើនឹងឲ្យទានធម៌ទេសនាមានអ្វីក៏មិនស្មើមានបញ្ញាជាអ្វីក៏មិនស្មើនឹងចិត្តជាបុណ្យតែស្ដាប់ធម៌ទេសនាទៅកើតបញ្ញាអាបញ្ញានេះទៅសម្អាតចិត្តឲ្យស្អាតជាល្អនឹងវាតេតងចឹងអាត្មាសម្ដែងធម៌នេះប្លែកច្រើនណាស់ប្លែកពីជំនឿចិត្តរបស់ញោមដែលជឿពីមុនមកនោះក៏ខុសជាងការសម្ដែងទៅប្រឆាំងនឹងជំនឿញោមញាតិផងប៉ុន្តែបើមុននឹងខឹងអាត្មាអីគិតគូសិនណាកុំខឹងប្តេផ្ដាអ្នកអាត្មាសម្ដែងតាមពុទ្ធទេមិនមែនបញ្ញាខ្លួនអាត្មាជានឹកយកមកថាទេបើញោមខឹងណាអាត្មាគួរខឹងនឹងពុទ្ធមុនអាត្មាព្រោះអាត្មាថានឹងពុទ្ធអាត្មាប្រាប់ប្រភពដើមដែរបើមុនខឹងអាត្មាខឹងពុទ្ធអសិនយ៉ាងសូមញោមជ្រាបចាស់បើយ៉ាងសូមឲ្យញោមចម្រើនលូតលាស់ដោយបញ្ញាដោយស្ដាប់ធម៌ទេសនាតែមានបញ្ញាជីវិតរបស់ញោមបរិសុទ្ធស្បាតរងរឿងហើយអ្នកប្រាជ្ញពោលថាបញ្ញានេះប្រសើរអ្នកប្រាជ្ញគឺពុទ្ធប្រាជ្ញាប្រសើរដូចជាព្រះច័ន្ទដែលប្រសើរជាងផ្កាយញោមមើលព្រះច័ន្ទធំជាងផ្កាយ
លោកថាសិលក្តីសេរីក្តីធ្វើរបស់សប្បុរសរមែងទៅតាមបុគ្គលអ្នកមានបញ្ញាញោមរក្សាសិលបានដោយសារមានបញ្ញាដឹងខុសត្រូវអាក្រក់ល្អវិញញោមធ្វើជីវិតរបស់ញោមឲ្យមានសេរីសុខសប្បាយជោគជ័យសួស្តីដោយសារបញ្ញាដែរមានបញ្ញាបានរកទ្រព្យបានទ្រព្យនោះមកធ្វើឲ្យជីវិតនឹងមានសេរីសួស្តីណាវិធ្វើរបស់សប្បុរសគឺធ្វើរបស់ប្រពន្ធនឹងញោមកើតមានដល់ញោមដោយសារញោមមានបញ្ញាបានទទួលយកបានធ្វើរបស់សប្បុរសនឹងប្រពន្ធលោកសំដែងចឹងចូលធ្វើទេសនាក្នុងឱកាសក៏សន្មតថាចប់មិនហ៊ានថាសង្ខេបទេប្រូច្រើនតែចាប់តែប៉ុណ្ណេះឯងអេវ៉ាំងថាសង្ខេបទៅយូរណាស់និយាយទៅវឹកមាត់ទៅបានមើលម៉ោងទេបងបើញោមខាត់បានចាំ